នៅ6ខែដំបូងនៅឆ្នាំ2024នេះយើងទទួលស្ត្រីមកពីនិតទីពោះចំនួន 50,000 នាក់ចឹងនៅក្នុង 50,000 នាក់ហ្នឹងយើងទទួលសម្រាលកូនបាន 9,990 នាក់នេះជាទិន្នន័យក្នុងឆ្នាំ2024នេះខ្ញុំអត់ដឹងថាទូទាំងប្រទេសនឹងចំនួនប្រមាណទេតែបើមិនទី8ជាមន្ទីរពេទ្យមួយដែលសម្រាប់កូនច្រើនជាងគេបាទក្នុងមួយថ្ងៃ24ម៉ោងហើយរាល់ស្ត្រីដែលសម្រាប់កូនធម្មតាតាមធម្មជាតិក៏ស្នាក់នៅមន្ទីរពេទ្យតែ24ម៉ោងទេហើយខាងឈ្មោះហ្នឹងគេធ្វើការអប់រំគាត់ពយល់គាត់ការថែទាំកូនចាក់វ៉ាក់សាំងរហូតដល់អាយុ2ឆ្នាំហ្នឹងត្រូវតែថែទាំចាក់វ៉ាក់សាំងឲ្យខ្លះទៅគ្រូពេទ្យឈ្មោះខាងនឹងវាបញ្ចូលម្ដាយឲ្យគាត់មកវិញត្រឡប់មកវិញតាមដានមើលកូនក្រោយសម្រាលហ្នឹងហើយគាត់ចាក់វ៉ាក់សាំងឲ្យបានគ្រប់គ្រាន់សម្រាប់ការថែទាំកូនហើយចំពោះពីហ្នឹងយើងមានបានក្រីក្របសសក៏យើងជួយឲ្យទៅពួកគាត់ខាងការងាររបស់មន្ទីរពេទ្យបន្ថែមទៅទៀតទៅលើសន្តិសុខសង្គមបាទប្រាប់ដើម្បីឲ្យគាត់តាមដានទាំងផ្នែកក្រោយសម្រាលទាំងផ្នែកទៅលើកុមារដែលត្រូវគ្រប់អាយុ2ឆ្នាំខ្ញុំគិតថាបើធៀបទៅនឹងមន្ទីរពេទ្យជ័យបាទី7ផ្នែកសុខភាពនៅបង្កើតនៅឆ្នាំ2001អញ្ចឹងលោកបច្ចុប្បន្នវា21ឆ្នាំ22ឆ្នាំហើយយើងឃើញថាការចេះដឹងរបស់គ្រួសារប្រជាជនកម្ពុជាក៏យល់ដឹងច្រើនជាងមុនធៀបទៅនឹង20ឆ្នាំមុនណាក៏យល់ដឹងច្រើននៅសល់ករណីតិចតួចដែលគាត់នៅផឹកថ្នាំខ្មែរផឹកអីចឹងទៅគាត់ឆ្អើភ្លើងឆ្អើអីជានៅសល់បញ្ហាក្រោយមកគាត់មកពេទ្យយើងដែរក្រោយមានបញ្ហាហ្នឹងគាត់ផឹកប្រើថ្នាំខ្មែរថ្នាំអីចឹងទៅហើយគាត់ឆ្អើកូនឆ្អើអីចឹងទៅដែលជាយើងប្របីនៃខ្មែរនៅតាមបុរាណក៏ធ្លាប់ប្រើប្រាស់តែថយច្រើនអញ្ចឹងគាត់យល់ដឹងច្រើនគាត់មកតាមបានទីពោះគាត់មកពិនិត្យទីពោះគាត់មានការយល់ដឹងច្រើនមានការអប់រំផ្សព្វផ្សាយទៅតាមមណ្ឌលសុខភាពមានទូរទស្សន៍មាន Facebook អីគាត់យល់ដឹងច្រើនជាងមុនពុកម្ដាយហើយគាត់មករកសេវាមន្ទីរពេទ្យគាត់មករកសេវាកន្លែងណាដែលមានគុណភាពដែលគាត់ជឿទុកចិត្តជាងគាត់សុខចិត្តមករកយើងបាទសុខចិត្តមករកយើងដើម្បីឲ្យបានច្បាស់លាស់ទី1សម្រាប់ខ្លួនគាត់ទី2សម្រាប់កូននៅក្នុងផ្ទៃរបស់គាត់គឺគាត់សុខចិត្តទៅឆ្ងាយមិនដល់គាត់សុខចិត្តមកហើយបើគាត់មិនមកទេមានករណីខ្លះធ្ងន់ធ្ងរខាងសុខាភិបាលគេបញ្ជូនមកមណ្ឌលសុខភាពមន្ទីរពេទ្យបតិបត្តិមន្ទីរពេទ្យបង្អែកមន្ទីរពេទ្យខេត្តអីគេបញ្ជូនមកដែរអញ្ចឹងថ្មីថ្មីនេះនៅឆ្នាំ2024នេះយើងបានពង្រីកបន្ថែមអាគារថ្មី3ជាន់100ក្រេហ្នឹងបាន70ក្រេបន្ថែមសម្រាប់ផ្នែកសម្ភពដើម្បីកុំឲ្យច្រើនពេកចាល់ជំងឺឲ្យគាត់បានយើងអត់ចង់ឃើញពួកគាត់សម្រាប់នៅលើអត់ទេឲ្យគាត់បាននៅលើក្រេគ្រប់គ្រប់គ្នាហើយដើម្បីជួយសម្រាលអញ្ចឹងក្នុងឆ្នាំ2024នេះមន្ទីរពេទ្យបានពង្រីកបន្ថែមហើយយើងឃើញអាគារថ្មីហ្នឹងគឺសម្រាប់ជួយខាងផ្នែកសម្ភពហ្នឹងមូលនិធិកម្ពុជាបានជួយ2លានដុល្លារក្នុងការសាងសង់អាគារថ្មីដើម្បីជួយពង្រីកបន្ថែមហើយក្រោយបានអាគារថ្មីហ្នឹងឃើញបានល្អឃើញទាំងផ្នែកទីរស់ទាំងផ្នែកស្ត្រីគឺបាននៅលើក្រែម្នាក់មួយម្នាក់មួយមិនជាទៀតណែនដូចមុន